ង្គការគ្រួសារថ្មីបានបង្កើតឡើងនៅឆ្នាំ1991ដែលមានកម្មវិធីធំធំចំនួន5ទី1កម្មវិធីការអប់រំសម្រាប់កុមារពិការភ្នែកនិងកុមារកោថ្លង់ទី2កម្មវិធីសុខុមាលភាពកុមារទី3កម្មវិធីការអភិវឌ្ឍវប្បធម៌សិល្បៈខ្មែរទី4កម្មវិធីផ្តល់ប្រឹក្សាការងារនិងការសិក្សានិងទី5កម្មវិធីសុខភាពកម្មវិធីសិក្សាអប់រំសម្រាប់កុមារពិការភ្នែកនិងកុមារកោថ្លង់របស់អង្គការគ្រួសារថ្មីស្របទៅតាមកម្មវិធីអប់រំនៅតាមសាលារដ្ឋរបស់ក្រសួងអប់រំយុវជននិងកីឡាដែលអាចធ្វើឲ្យកុមារពិការភ្នែកឬកុមារកោថ្លង់ទទួលបានការអប់រំដូចកុមារមិនពិការដែរកុមារពិការដែលមកចុះឈ្មោះចូលរៀននៅក្នុងសាលារបស់អង្គការគ្រួសារថ្មីដោយកុមារពិការត្រូវចំណាយពេលពេញមួយឆ្នាំក្នុងការសិក្សារៀនសូត្រនៅសាលាអង្គការគ្រួសារថ្មីដែលពួកគេអាចរៀនដោយសមស្របទៅនឹងពិការភាពរបស់ពួកគេដូចជាអក្សរប្រៃភាសាសញ្ញាដែលមានសារៈសំខាន់យ៉ាងខ្លាំងសម្រាប់ជាទុនក្នុងការសិក្សាបន្ទាប់ពីការអប់រំរយៈពេល3ឆ្នាំចំពោះសិស្សពិការភ្នែកនិង5ឆ្នាំសម្រាប់សិស្សកោថ្លង់ពួកគេត្រូវបញ្ជូនទៅសាលារដ្ឋមួយពេលហើយមួយពេលទៀតនៅរៀននៅសាលាអង្គការគ្រូសាស្ត្រថ្មីអង្គការគ្រូសាស្ត្រថ្មីក៏បានបើកប្រាក់សមរណកម្មនៅតាមខេត្តមួយចំនួនដើម្បីផ្តល់ឱកាសដល់សិស្សកោថ្លង់ក៏ដូចជាសិស្សពិការភ្នែកដែលមិនអាចមករៀននៅសាលាពិសេសរបស់អង្គការគ្រូសាស្ត្រថ្មីបានដូច្នេះហើយអង្គការគ្រូសាស្ត្រថ្មីបានសហការជាមួយក្រសួងអប់រំយុវជននិងកីឡាដើម្បីបើកថ្នាក់សមរណកម្មឲ្យកាន់តែច្រើនទៀតនៅទូទាំងប្រទេសកម្ពុជានាងខ្ញុំឈ្មោះត្រីលីណាអាយុ10ឆ្នាំរៀនថ្នាក់ទី2នៅសាលាអង្គការគ្រូសាស្ត្រថ្មីនៅកោថ្លង់ភ្នំពេញថ្មីនាងខ្ញុំចូលរៀននៅគ្រូសាស្ត្រថ្មី2015នៅភ្នំពេញថ្មីខ្ញុំរៀនភាសាខ្មែរគណិតវិទ្យាសិក្សាសង្គមអង់គ្លេសភ្លេងនិងកុំព្យូទ័រខ្ញុំបាទឈ្មោះហឿងហាវជាគ្រូបង្រៀននៅសាលាវិជ្ជាផ្នែកគរថ្លង់ខេត្តបាត់ដំបងផ្ញើសារទៅដល់បងប្អូនទាំងអស់ដែលមានកូនពិការភ្នែកឬគរថ្លង់ឬខ្សោយកំហើញសូមអញ្ជើញបញ្ជូនកូនមករៀននៅសាលាគ្រូសាស្ត្រថ្មីមានភ្នំពេញថ្មីច្បារអំពៅកំពង់ចាមបាត់ដំបងហើយនិងស៊ីមរៀបព្រោះគ្រូនៅក្នុងគ្រូសាស្ត្រថ្មីមានសមត្ថភាពធនធានពេញលេញដើម្បីបង្រៀនកូនអស់លោកឲ្យបានចេះមានវិធីសាស្ត្រសពបែបសពយ៉ាងបង្រៀនឲ្យចេះទាំងអក្សរទាំងលេខទាំងវិជ្ជាផ្សេងផ្សេងតាំងពីកុំព្យូទ័រតាំងពីភ្លេងដើម្បីឲ្យកូនចៅរបស់អស់លោកមានចំណេះវិជ្ជារស់នៅក្នុងសង្គមដូចមនុស្សទូទៅផងដែរថ្ងៃនេះខ្ញុំរៀនគណិតវិទ្យាអំពីប្រមាណវិធីដកខ្ញុំអាចដកលេខបានខ្ញុំចេះដកលេខបានមានគូខ្ញុំឈ្មោះឆៃឈនបាទហើយយុខ្ញុំ44បាទខ្ញុំទីងដឹងហើយជាងមួយឆ្នាំនេះឯងដឹងតែកូនបងខ្ញុំមួយនោះវាមករៀនដែរខ្ញុំដឹងតែរៀនឡើយកោកូនឆ្លងមិនតែបែរខ្ញុំដឹងតែកន្លែងណាបាទខ្ញុំសើបសួរសើបសួរសួរមកដឹងតែកន្លែងនេះខ្ញុំយកកូនខ្ញុំមករៀនបាទបាទខ្ញុំចង់បងប្អូនណាដែលមានកោតឆ្លងខ្ញុំចាំសុខផ្សាយឲ្យមករៀនឡើយឡាអង្ការនេះបាទបាទមូលៃខ្ញុំបាទនៅបាត់នៅបងអាយុ3ឆ្នាំតែខ្ញុំទីរៀននៅថ្នាក់ទី1ឡាបការផ្នែកនៅឡាបកោតហើយនៅសាលាកោតឆ្លងនៅបាត់នៅបងជំរាបសួរខ្ញុំឈ្មោះដារីសេរីរតអាយុ27ឆ្នាំខ្ញុំមានកូនដែលមានបញ្ហាកោថ្លង់ក៏ប៉ុន្តែសប្តាហ៍នេះគឺខ្ញុំបានយកកូនរបស់ខ្ញុំមកសិក្សានៅសាលាគ្រូសាថ្មីចំពោះចំណាប់អារម្មណ៍ខ្ញុំសប្តាហ៍នេះតាំងពីខ្ញុំយកកូនរបស់ខ្ញុំចូលរៀនពីឆ្នាំ2014មកគឺខ្ញុំឃើញថាកូនរបស់ខ្ញុំមានការអភិវឌ្ឍច្រើនដូចជាចេះកាយវិការនិយាយអំពីខ្ញុំគេចង់បានអីគឺខ្ញុំអាចយល់ពីគេបានច្រើនហើយក៏គេអាចសរសេរអក្សរបានដូចជាស្រៈនិងលេខមួយចំនួនដែលខ្ញុំនឹកស្មានមិនដល់ថាកូនរបស់ខ្ញុំអាចធ្វើបានដោយក្មេងដែលគេមានលក្ខណៈពេញលេញដូចគេបានចា៎ខ្ញុំសប្បាយចិត្តណាស់បងសពថ្ងៃគឺខ្ញុំសប្បាយចិត្តណាស់ហើយក៏ខ្ញុំអរគុណច្រើនចំពោះសាលាគ្រូសាថ្មីដែរដែលគាត់បានខិតខំជួយបង្រៀនកូនខ្ញុំ
chi pi sai cứ nhom sáu bảy cho tha nhom cứ tha nâng thay cày tới côn rồi bắt nhom nâng miên ca nghe là o miên cụm đất chai bình đất là o muối không chi vật rồi bỏ kề cái anh phân bẹt luôn kề bàn đôi khi mình đã tay chẳng cứ nhom xôm sờ nón po tại đó bị đa đại nơi tu tiên và tây cam chi rồi bao nhiêu tiền à đại miên côn bảy nhà cô thăng rồi cô bị ca phê cả đời dương cụm ớt sơn khâm mày sao vừa hồi lớn ní sau mấy những chuyên lứa này cứ miên sả lá Krousar Thmey cứ quát miên vẹn bẩn đom đa lần chưa bằng riêng côn dương bị ca phê ai cả xe ở so ai gì rúng lên công chưa ban tiệt hay mới tiệt cô thăng cứ quát ai miên sả nhá vô ẩm pì ở với cục giang che tang phía xa bỏ được té nâng phía xa không may dương ban cho bà lọ tiệt xong cũng ớt sơn khâm mày sao sơm mà cứ về đi nhóm miên mô tận áp hiệp rui hời chấm pua sả lá Krousar Thmey bạn chấm bạn chấm mua ép chân như thế chỉ một thiền cảm thì đo sắc xa từ lời cả sắc xa nâng cao nghi bỏng cả Krousar Thmey hời nâng không cảm thì bao giờ đi cứ dương chui sa có thằng thôi như ná nằm bay phụ quạt ai sầm lại cả sắc xa ba nơi thân nạn mà chia lại cái đôi chỉ thân nạn cào với chia lại hai nâng nằm bay chui thôi như ná ai quạt miền ca nghi vớ mình tỏ bị còn chập cả sạt sạt bạc còn chẳng nói không cam thì cứ dương miền sự cả mập hiệp xem xem đôi chỉ cả đo bạc xa đo sạt bị cả phần này rồi có thằng chỉ là cái nào một cô rồi mui có dương điệp chạm chia sự cả sạt la nằm bay mình đo mình đa nơi chấm niệm tuân năng chấm niệm xem xem đôi chỉ computer chấm niệm không cả chrome chấm niệm không cả spiral ca nghi rồi có sắm phía chỉ đàm សូមផ្ដល់ឱកាសឲ្យកូនៗរបស់អ្នកបានទៅសាលារៀនគ្រប់ៗ